ពេលដែលចាប់ផ្ដើមខុសពេលគួរតែក្រាញនៅនីលដែរឬទេអរគុណខ្ញុំក៏ចេះតែសំណួរទី1ហ្នឹងណាខ្ញុំគិតថាកលតិសៈគឺជាហេតុផលមួយចម្បងមែនទែននៅក្នុងការសម្រេចនៃភាពជោគជ័យឬបរាជ័យរបស់ជីវកម្មមួយចាប់ផ្ដើមខុសពេលពេលទៅចាប់បានបៀខុសអញ្ចឹងបើតែចេះវាយខ្លាំងមិនវាយឈ្នះអញ្ចឹងដូចជាជីវកម្មមួយចំនួនបានកើតឡើងកាលពីបើសិនជានិយាយពី YouTube បើសិនជាគាត់ធ្វើការរីកចម្រើនគាត់ធ្វើការ Startup តាំងពីសម័យ GPRS ស្គាល់សម័យ GPRS ឥឡូវសម័យ 5G Technology ពីមុនហ្នឹងឥឡូវអាពេលនេះសម័យ 4G ទេប៉ុន្តែពីទីជួរ 5G ឯងមុន 4G មាន 3G មាន 2G មាន GPRS GPRS ក៏ដល់បើករូបភាពមួយក៏ចាំកន្លះម៉ោងមួយលូតមកចឹងតែ YouTube គាត់ survive 10ឆ្នាំទៅដល់ពេលនេះដែលគេអាចដល់សម័យ 3G ដល់សម័យ 5G ទៅបងអាចមើល YouTube បាន everywhere អញ្ចឹងវាចំពេលមានថាវាមានលក្ខណ្ឌជាច្រើនដែលអំណោយផលឲ្យគាត់រស់មកដល់ពេលនេះដល់ពេលដែលគាត់ជោគជ័យអញ្ចឹងជាទូទៅដូចវិស័យរបស់ខ្ញុំក៏ដែរខ្ញុំធ្វើ market proof ដល់ស្គាល់ product market fit ទេមានន័យថាអាជីវកម្មរបស់យើងផលិតផលឬក៏សេវាកម្មរបស់យើងត្រូវបានទីផ្សារទទួលយកអញ្ចឹងជាទូទៅរយៈពេលហ្នឹងវាមិនជាវាប្រមុនទេប៉ុន្តែភាគច្រើនជាមធ្យមគឺ8-10ខែមួយឆ្នាំកន្លះនៅពេលដែលយើងបង្កើតផលិតផលឬក៏សេវាកម្មណាមួយដាក់នៅលើដាក់ប្រើប្រាស់នៅលើទីផ្សារហើយនៅក្នុងរយៈពេល8-10ខែអត់មាន feedback អត់មានការនិយាយអីសោះពីយើងមានន័យថាប្រហែលជាយើងអាចចុះខុសពេលហើយអញ្ចឹងដល់ខែទី18ដែលយើងត្រូវគិតថាតើយើងនៅតែបន្តទៅទៀតអត់តើយើងនៅតែក្រាញនឹងជាមួយនឹងរឿងទៀតអត់វាអាស្រ័យទៅលើ trending យើងមើលឃើញថាសន្ទុះនឹងការអភិវឌ្ឍនៅក្នុងគ្រប់វិស័យយើងធ្វើការវិភាគឲ្យបានច្រើនបន្តិចឲ្យបានគ្រប់ជ្រុងជ្រោយបន្តិចហើយអ្វីដែលសំខាន់ហ្នឹងគឺមិនមែនអង្គុយនៅក្នុងបន្ទប់ឯងគិតទេខ្ញុំមានមិត្តម្នាក់គឺគាត់យកផលិតផលរបស់គាត់គាត់លក់ cosmetic តិចគាត់លក់ថ្នាំដល់ថ្មីគាត់យកផលិតផលរបស់គាត់ដាក់នៅក្នុង office គាត់ទាំងអស់គាត់ចង់បងហេតុអីបងដាក់តែផលិតផលខ្លួនឯងអញ្ចឹងគាត់ថាអាហ្នឹងបងមានលក់អាហ្នឹងខ្ញុំបានអាហ្នឹងខ្ញុំថាបងឯងមិនមែនធ្វើដាក់ផលិតផលរបស់ខ្លួនឯងទេធ្វើដាក់ផលិតផលរបស់ដៃគូប្រជែងទាំងអស់ពីព្រោះអ្វីដែលអតិថិជនរបស់បងមើលឃើញដល់ចូលទៅក្នុង supermarket មិនមែនឃើញផលិតផលរបស់បងទេគឺឃើញផលិតផលរបស់មនុស្សគ្រប់គ្នាតើពេលហ្នឹងបើសិនជាបងជាអតិថិជនពេលដែលបងរៀបអា product ដល់ដៃគូប្រជែងរបស់អ្នករាល់គ្នាអញ្ចឹងបងអញរងថ្ងៃចូល office បងឯងគិតថាខ្ញុំត្រូវយក product មកណាតើ product របស់ខ្ញុំឈរចិត្ត product គេតើវាមានcompetitive advantage ប៉ុណ្ណាអញ្ចឹងពេលដែលយើងរកឃើញអានឹងហើយចាំយើងគិតឡើងវិញថាយើងត្រូវបន្តទៀតអត់ព្រោះថាបន្តទៀតអាចនឹងខាត់បងឬក៏អាចនឹងជោគជ័យអត់មានពីណាគេហ៊ានជំនាញទេអ្វីដែលយើងខ្លាចជាងគេហ្នឹងគឺខ្លាចដើរផ្លូវខុសឲ្យមានអ្នកប្រាប់អញ្ចឹងសួរអតិថិជនឲ្យបានច្រើនសួរដៃគូប្រកួតប្រជែងឲ្យបានច្រើនថាតើយើងនៅតែបន្តទៅទៀតអត់តើគេទៅទៀតអត់អញ្ចឹងតើធនធានរបស់ខ្លួនឯងតើសាំងរបស់ខ្លួនឯងមានគ្រប់គ្រាន់ដើម្បីដើរជំនាញទីពីរអត់អញ្ចឹងមានតែបងខ្លួនឯងអាចដឹងអរគុណបាទអរគុណសម្រាប់ថែមតិចអើយគាត់សួរថាចាប់ផ្ដើមអាជីវកម្មនៅពេលខុសហ្នឹងតើយើងគួរតែបិទឬគួរបន្តដោយមិនថាគាត់ឆ្លើយអញ្ចឹងបើខ្ញុំនិយាយថាដើមបើអ្វីទៅអូនដើម្បីអីបើយើងចាប់ផ្ដើមអាជីវកម្មនៅពេលខុសដោយយើងស្រឡាញ់មនុស្សម្នាក់ខុសអញ្ចឹងហើយបើដឹងថាស្រឡាញ់ខុសនៅគ្រាមកើតតដែរនោះតែអីមិនចឹងអញ្ចឹងនៅណាគេដែលអាចឆ្លើយបានមានតែខ្លួនឯងទេបានឆ្លើយខ្លួនឯងថាតើយើងគូរក្សា business ហ្នឹងឬគឺបិទវាចោលប៉ណ្ណឯងខ្ញុំចង់និយាយថាមានតែខ្លួនឯងបានដឹងដើម្បីអីបើសិនជាយើងបិទតើមានអីកើតឡើងអត់ហើយបើយើងបន្តទៅមានអ្វីកើតឡើងអត់ហើយបើចង់ច្បាស់ខ្ញុំសូម income statement ខ្ញុំមើលរបាយការណ៍បន្ទាប់បានខ្ញុំដឹងថាគួរធ្វើអីព្រោះអីអ្នកនិយាយទៅតាមលក្ខណៈសេដ្ឋកិច្ចគឺគេត្រូវពឹងផ្អែកទៅលើទិន្នន័យ6ខែមុនហើយយើងគណនា6ខែទៅមុខទៀតថាតើវាគួរតែទុកឬគួរបិទឆ្នាំ2018ខ្ញុំបិទ5ក្រុមហ៊ុនសួរហេតុអីបិទច្រើនម៉េចចុះបើមិនចំណេញហ្នឹងទុកធ្វើអីហើយបើទុកទៀតក៏វាអត់ទៅណាដែរ business class គឺវាធ្វើទៀតក៏វាមិនខ្លាចជាអ្នកមានទេអញ្ចឹងបានខ្ញុំនិយាយថាអាណាក៏ដោយដែលរូស៊ីមិនខ្លាចជាអ្នកមានខ្ញុំរងទេអញ្ចឹងមានតែខ្លួនឯងទេដឹងថាតើគួរទុកឬគួរបិទប៉ុន្តែយោបល់ខ្ញុំបើសិនជាអាជីវកម្មខ្លះដែលវាមិនចំណេញហើយបើទុកក៏វាមិនទៅមុខក៏វាមិនខ្លាំងបិទចោលរមងទៅមិនអត់មុខរបរណាមានមុខរបរផ្សេងទេតាបងបងទៅស្គាល់តែថ្លៃឱកាសថ្លៃឱកាសគឺពេលវេលាដែលយើងធ្វើអ្វីម្យ៉ាងហើយយើងអត់បានធ្វើអ្វីម្យ៉ាង
xong vô pê bị lia lui cắt đám tuân thổ vậy thì mình phòng giỏi tờ bất đồng bác cửa này hai tép tô nâng miền sẵn hà kia trong thằng lụa được cả tốc à nâng tôi là khi mơ anh khám xịt mình tiết thả thả cô tới lươi nâng việc xe ớt bắt lại dựa bó khi nhóm bà mình thở ca lươi cùng lụa chỉ tôi ta cho trọng bà mình thở ca lươi cùng lụa tốc vì lọ chẳng bao nhóm tôi mơ rồ bài ca hải ra mà thốt bao nhóm đăng cháu bờ sân giờ là ba nâng mà liên mà có chụp bẹt kia chất sắp mơn hai hả lời miền kia ai bài sắp mơn chăm ca lụa tới xong nó sao là mơn cháu bà coi mình chụp bẹt lôi ghê tê là ba nâng mà liên kia ai chất sắp mơn luôn ấy bây giờ thầy ca lôi phóng chẳng lụa được tốt cư miền đặc luôn ai tê đăng miền á đăng hay là ba nâng miền đầm lây bằng mán lụa bàn mán hay miền trò sầm bàn mán chụp bẹt kê mán miền á gọt đăng hôm nay bạn đây khả năng trực đây tẹo tôm được ca tiên lụa tại lý miền bì bì mắt được trong dây đáy đáy lê lụa nơi bê đại miền kê tinh bật ta kê trong tinh thái cùng cho lụa bàn lụa tới tinh nơi bê đại kê trong lụa dương số to lại chẳng tao tẹo kinh khôn ai mơ bài hạt cao thông mơ thật tao bờ sân chìa cồng hôn tì môi nắng rẽ xa tốt hay bắt ả na chân anh yên bạn đây xa bì bài chụp bón cứ trong ao dù bòn môi nè rung tú bằng đói tức tới tạm xoay miền này tha thưa dân mấy cái đói ôi ca chậm nai tích chân nam bí bó mà thấy mình mên chỉ chân nam để dân rô lươi chân anh lươi chở này cùng ai ta bắt khuôn cùng ai ta say tôn à nâng chông chơi ơi bí bó mà thấy bộ bó bó rẽ xa à chưa cắm cùng ai rồi lùm chông chơi ơi bởi nhóm á bắt cháu tục ấy cắt bằng thoi ca chậm này rung tuốt bằng đau tức tạm cho mình là thả bằng tuốt với chân tư tôi bông chân ở bên tôi cho bằng này cùng chạy sang á là chạy sang chạy lùi cái lông hốt rẻ xa chậm này lùi bắt chào mong tôi thấy hay là bó chân lúa được tốt mưa luôn này mơ bởi tốt việc bà bó ra đó hãy làm thua chẳng hà mình chụp lưu chờ nó bởi chụp chờ luôn bỏ chụp lưu tục bằng này bằng kia ai tầm này lỡ luôn cái miếng nào vay đã thật thế đây, sống khăn là lại. Ok. Bảo bông bông chui trên video này, sống chui like, comment, hay subscribe để đặt nhận được đăng. Đồng bây cho mọi khó khăn càng tốt mọi video được đăng.